គឺអាមេរិកអាចផ្ដន់ទាទោសឬក៏ចោទប្រកាន់ឬក៏អីជនបរទេសរួមទាំងជនជាតិខ្មែរយើងបានដែរដោយសារតែយើងធ្វើបទល្មើសប៉ះពាល់ដល់ជនរងគ្រោះដែលជាជនជាតិអាមេរិកនៅលើទឹកដីអាមេរិកហ្នឹងណាហើយអាការប្រព្រឹត្តរបស់យើងគឺធ្វើតាមអនឡាញហើយហ្នឹងហើយដែលធ្វើឲ្យមានការប៉ះពាល់ដល់ប្រយោជន៍របស់អាមេរិកចឹងច្បាប់គេអាចធ្វើបានហើយបើច្បាប់មួយទៀតក្រៅតែពី scam ការឆបោកអនឡាញអាមេរិកមានច្បាប់មួយគេហៅថា Magnitsky Act បានន័យថាច្បាប់ដាក់ទណ្ឌកម្មបុគ្គលក្នុងការរំលោភសិទ្ធិមនុស្សនិងអំពើពុករលួយដែលអាមេរិកអាចចេញច្បាប់ហ្នឹងដើម្បីដាក់ទណ្ឌកម្មបុគ្គលនោះទោះជានៅក្រៅសហរដ្ឋអាមេរិកក៏ដោយដូច្នេះអាមេរិកមានច្បាប់ទូលំទូលាយណាស់រត់មិនរួចទេតែអាមេរិកចង់ធ្វើហើយអាមេរិកបានពមៀនទៅកម្ពុជាហើយកុំថាណឯងសាក់ធំប៉ុណ្ណាគឺអាការដែលឆបោកអនឡាញនេះអាមេរិកនៅតាមយកឲ្យតតែបានដើម្បីដោះស្រាយបញ្ហាកុំឲ្យអាមេរិកឈឺចាប់មិនមែនដើម្បីឲ្យជាតិខ្មែរយើងសុខទេឲ្យប្រជាពលរដ្ឋខ្មែររួចពីការឆបោកគឺកុំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋអាមេរិកនេះគឺជាសាររបស់អាមេរិកយ៉ាងច្បាស់លាស់បាទហើយអានេះហើយដែលធ្វើឲ្យយើងគិតថាអាមេរិកមានឥទ្ធិពលដ៏ធំតាក់ទងនៅក្នុងការដែលអាចដោះស្រាយបញ្ហានេះបានក្នុងដែនអធិបតេយ្យរបស់រដ្ឋបរទេសគឺអាមេរិកដាក់សម្ពាធឲ្យរដ្ឋាភិបាលនោះសហការអាចចាប់បញ្ជូនឬក៏ត្រូវតែដោះស្រាយបញ្ហាហ្នឹងតាមការគួរអញ្ចឹងដូច្នេះអត់រួចខ្លួនទេប៉ុន្តែសម្រាប់អាមេរិកគឺដាក់ទណ្ឌកម្មដូចជាបង្កកទ្រព្យសម្បត្តិហើយការបង្កកទ្រព្យសម្បត្តិរបស់អាមេរិកនេះគឺមានឥទ្ធិពលខ្លាំងណាស់ដោយសារអីក្រុមហ៊ុនអាមេរិកទាំងអស់ឲ្យតែអ្នកដែលមានសញ្ជាតិអាមេរិកហើយជាក្រុមហ៊ុនអាមេរិកណាតើអាមេរិកដាក់ទណ្ឌកម្មបុគ្គលណាដូចលីយ៉ុងផាត់ដូចលោកកុកអានឬក៏លោកហ៊ុនតូឬក៏អ្នកណាក៏ដោយហ្នឹងណាគឺឲ្យតែអ្នកណាម្នាក់ក្រុមហ៊ុនអាមេរិកដែលមានភាគហ៊ុនលើសតែពី50%ឡើងទៅក្នុងក្រុមហ៊ុនហ្នឹងឬក៏ត្រូវរកស៊ីជាមួយក្រុមហ៊ុនហ្នឹងគឺត្រូវដាច់ទំនាក់ទំនងឲ្យអស់ចាប់ពីពេលហ្នឹងទៅបើមិនដូច្នេះទេក្រុមហ៊ុនទាំងអស់ហ្នឹងក៏មានទោសដែរព្រោះសុំកលុំគ្នាចូលដៃសហការជាមួយជនសង្ស័យឬក៏ទុច្ចរិតដែលរងការចោទប្រកាន់ពីសហរដ្ឋអាមេរិកបើទោះបីជាអត់មានតឡាការណាទាន់កាត់ក្តីអីក៏ដោយនៅពេលដែលរដ្ឋាភិបាលជាតិអាមេរិកនេះរកឃើញថាអ្នកណាមានបញ្ហាអីហើយគឺភ័ស្តុតាងហ្នឹងគឺពេញក្នុងដៃតែម្ដងអត់ចេះខុសទេអាមេរិកចោទអត់តែខុសទេយើងទេដែលចោទអាមេរិកខុសដូចលោកកុកអានអីថាគាត់ជាមនុស្សស្អាតស្អំខំប្រឹងមកលៀងមើលអាមេរិកចោទលោកចិនស៊ីបង្កក់ប្រាក់15,000 លានដុល្លារអត់មានខុសទេឥឡូវខ្មែរអត់មានជំរើសអីក្រៅពីចាប់ចិនស៊ីដកសញ្ជាតិខ្មែរបញ្ជូនទៅឲ្យចិនឯណានោះវិញរួចខ្លួនហើយមិនបញ្ជូនមកអាមេរិកព្រោះអាងថាជាតិចិនប៉ុន្តែចិនហ្នឹងក៏អត់រួចខ្លួនដែរត្រូវតែកាត់ទោសលោកចិនស៊ីព្រោះអាមេរិកបានចោទប្រកាន់ហើយដូចគ្នាអ្នកដែលពាក់ព័ន្ធនៅក្នុងហ្នឹងទាំងអស់គឺអត់រួចខ្លួនទេយើងរួចខ្លួននៅក្នុងការដែលយើងនៅស្រុកខ្មែរហើយស្អុយឈ្មោះអញ្ចឹងទៅប៉ុន្តែការបញ្ចត់ការនេះគឺអាមេរិកនឹងមានភាពល្អក់កកជាមួយអាមេរិកមិនអាចផ្សារភ្ជាប់ទំនាក់ទំនងល្អដល់រាបណាកម្ពុជាមិនចាត់ការមនុស្សដែលស្ថិតនៅក្នុងបញ្ជីថ្កោលទោសឬដាក់ទណ្ឌកម្មរបស់អាមេរិកហើយអាមេរិកដាក់ទោសច្រើនណាស់ទាំងលោកហ៊ីងប៊ុនហៀងទាំងដំសនីនៅដែនសមុទ្ររៀមនោះចៅភិរុនឬស្អីណានោះខ្ញុំអានឈ្មោះមិនអស់ទេច្រើនពេកលោកគុណគឹមហើយមាននៅក្នុងបញ្ជីខ្មៅក្រោយមកមានទ្រីភិបមានអង្គញាលីយ៉ុងផាត់អង្គញាកុកអានអីហ្នឹងលាក់ហ្នឹងគឺថានៅក្នុងហ្នឹងទាំងអស់ហើយយើងគិតថារួចខ្លួនមែនយើងជុងហើយនឹងកុកទេបងប្អូនអាហ្នឹងហើយបន្តែយើងវាពិបាកអញ្ចឹងតែយើងនៅសពថ្ងៃដែលមានការគ្រប់គ្រងអំណាចផ្ដាច់ការអីចិត្តតែនៅអោបកសោបអ្នកដែលរងទុកគឺប្រជាពលរដ្ឋ18លាននាក់ហើយនឹងមុខមាត់ប្រទេសកម្ពុជាឲ្យគេហៅឌីលយើងថាជា Scambodia បានណាហើយគេឌីលយើងហ្នឹងកុំខឹងគេឌីលតែយើងត្រូវខឹងខ្លួនឯងវិញហេតុអីបានអនុញ្ញាតឲ្យឈ្មោះយើងខូចហើយយើងអត់ចាត់ការយើងឃើញធ្វើ250កន្លែងបង្ក្រាបរាល់ថ្ងៃប៉ុន្តែយកតែត្រីកាភ្លៀងហើយត្រីកញ្ចោះទេអាត្រីធំហ្នឹងគឺទៅអត់បានទេអញ្ចឹងសហគមន៍អន្តរជាតិគេអត់ល្ងងទេគេចាំមើលយើងតាយើងចាប់បានត្រីធំបានអត់ហើយបើយើងអត់ទេនៅហូបតែត្រីក្អុកត្រីក្អាត់ហ្នឹងទៅរីអាចងាប់ហើយសំទោសរីរុះងាប់ហើយឥឡូវនេះគឺចុងក្រោយតាក់ទងនឹងអាមេរិកចាយលុយអស់ប្រហែល55សំទោស25,000 លានដុល្លារ25,000 លាននេះបើនិយាយឲ្យត្រូវជាភាសាខ្មែរគឺយើងត្រូវអានថា25,000គឺ25,000 លានដុល្លារបាទមិនមែន20,000ដុល្លារគឺហើយក៏មិនមែន20,000ដុល្លារគឺ25,000 លានដុល្លារបាទក្នុងមួយថ្ងៃអាមេរិកចំណាយលុយប្រមាណជិត 1,000 លានដុល្លារសម្រាប់ធ្វើសង្គ្រាមជាមួយអ៊ីរ៉ង់ដើម្បីអីទិញតែគ្រាប់កន្ទុះនិងគ្រាប់រំសេវហ្នឹង
រាប់បែកដែលទម្លាក់ស្រោចលើ1300ទីតាំងនៅអ៊ីរ៉ង់ហ្នឹងគឺជាលុយដែលអាមេរិកចំណាយរាល់ថ្ងៃដើម្បីធ្វើសង្គ្រាមនៅអ៊ីរ៉ង់ដូច្នេះនេះគឺជាមន្ត្រីប៉ង់តាហ្គោនទេនៅមន្ទីរបញ្ចកោណដែលជាមន្ទីរកណ្ដាលគ្រប់គ្រងយោធាហ្នឹងគឺគេបានរាយការណ៍មកថានេះគឺជាលើកដំបូងហើយដែលគេបញ្ចេញរបាយការណ៍តាក់ទងនឹងការចំណាយ$25,000 លានបងប្អូន$25,000 លាននេះគឺស្មើនឹងថវិកាជាតិកម្ពុជា2ឆ្នាំកន្លះអាមេរិកចាយត្រឹមតែមួយខែជាងនៅក្នុងការធ្វើសង្គ្រាមជាមួយអ៊ីរ៉ង់ស្មើនឹងថវិកាជាតិខ្មែរយើងដើម្បីផ្គត់ផ្គង់គ្រប់ទូទាំងប្រទេស2ឆ្នាំកន្លះដែលអត់ចាំបាច់រលុយអីមួយរៀលទេមកអង្គុយតែយកលុយនឹងទៅចាយបើកប្រាក់ខែបើកអីហេដ្ឋារចនាសម្ព័ន្ធអីហ្នឹងគឺបាន2ឆ្នាំកន្លះលុយច្រើនសន្ធឹកសន្ធាប់ណាស់ប៉ុន្តែសម្រាប់អាមេរិកវិញ$25,000 លាននេះគ្រាន់តែជាទឹកមួយដំណក់នៅក្នុងមហាសាគរទេព្រោះអីអាមេរិកចាយនៅក្នុងមួយឆ្នាំ6ទៅ7 trillion បាទមិនមែនពាន់លានមិនមែនម៉ឺនលានទេគឺ trillion ដុល្លារថវិកាជាតិអាមេរិកហ្នឹងគឺស្មើនឹងថវិកាជាតិខ្មែរហ្នឹងរាប់រយឆ្នាំនៅក្នុងមួយឆ្នាំដែលក្នុងនោះខ្ញុំស្ដាប់ទៅឮលោកកុកអាននិយាយអន់ចិត្តនឹងអាមេរិកដែលដាក់ទណ្ឌកម្មលោកក្រុមហ៊ុនកាស៊ីណូធនាគារឬក៏ក្រុមហ៊ុនផ្គត់ផ្គង់ទឹកអីចឹងលោកថាការដាក់ទណ្ឌកម្មនេះគឺជារឿងដែលមិនយុត្តិធម៌ហើយជាអំពើធ្វើផ្ដេសផ្ដាស់តាមតែអំពើចិត្តរបស់អាមេរិកគាត់ថាអាមេរិកធ្វើតែអញ្ចឹងតែមិនចូលចិត្តមិនពេញចិត្តណាធ្វើតាមអំពើចិត្តនេះគឺជាការការពារខ្លួនរបស់លោកកុកអានដោយលោកលើកឡើងថាលោកជាមនុស្សស្អាតស្អំទេបើលោកមិនមែនជាមនុស្សស្អាតស្អំមិនមែនប្រជាពលរដ្ឋបោះឆ្នោតឲ្យលោកធ្វើជាសមាជិកព្រឹទ្ធសភាដល់ទៅ4អាណត្តិទេលោកថាបើលោកខុសអីហ្នឹងគឺច្បាស់ណាស់ប្រជាពលរដ្ឋបោះឆ្នោតទម្លាក់បាត់ទៅហើយអានេះគឺជាការលើកឡើងរបស់លោកមិនតែប៉ុណ្ណោះលោកថាក្រុមហ៊ុនដែលអាមេរិកដាក់ទណ្ឌកម្មមានច្រើនបានន័យថាអាមេរិកដាក់ទណ្ឌកម្មលោកកុកអានផងនិងក្រុមហ៊ុននិងបុគ្គលមួយចំនួនទៀតសរុបទៅ28ក្រុមហ៊ុនលោកថារាប់ទៅក្រុមហ៊ុនដែលពាក់ព័ន្ធនឹងគាត់មានតែ5 6អីទេវាមិនមែនដល់20 30ទេ5 6ឬ1អីក៏ដោយវាសំខាន់គឺស្ថិតនៅក្នុងបញ្ជីខ្មៅរបស់គេលោកនិយាយថាសប្តាហ៍ថ្ងៃនេះគឺអ្វីប្រព្រឹត្តទៅដោយប្រក្រតីទេបើទោះបីមានទណ្ឌកម្មរបស់អាមេរិករដ្ឋាភិបាលកម្ពុជាអត់បានគិតថាគាត់ខុសច្បាប់អីព្រោះគាត់ក៏អត់មានខុសអីគាត់និយាយថាគាត់ជាមនុស្សស្អាតស្អំមិនដែលប្រព្រឹត្តអំពើផ្ដេសផ្ដាស់ហើយក្រុមហ៊ុនហ្នឹងនៅបើកជាប្រក្រតីធនាគារពាណិជ្ជក៏បើកប្រក្រតីកាស៊ីណូក៏នៅបើកប្រក្រតីក្រុមហ៊ុនផ្គត់ផ្គង់ទឹកអានកូហ្នឹងក៏នៅតែបើកប្រក្រតីបាទឥឡូវយើងសួរទៅវិញថានៅពេលដែលលោកកុកអានឆ្លើយដូចនេះតើបានប្រយោជន៍អីដល់លោកកុកអានដែរឬទេហើយវាជួយស្ដារមុខមាត់កម្ពុជាបានប៉ុណ្ណានៅពេលដែលសម័យខ្លួនដែលរងការចោទប្រកាន់ឡើងមកបកស្រាយជាសាធារណៈអំពីទង្វើល្អអំពីសេចក្តីត្រឹមត្រូវអំពីអំពើសុចរិតរបស់គាត់លក្ខណៈខ្ញុំអាណិតលោកកុកអានណានិយាយទៅព្រោះអីយើងត្រូវចាំនៅពេលដែលមានការចោទប្រកាន់អីមួយគឺធម្មតាសម័យខ្លួនត្រូវតែឡើងមកការពារខ្លួនឯងវាមិនដែលអ្នកណាឡើងមកដាក់បន្ទុកខ្លួនឯងទេមិនអញ្ចឹងគឺគាត់ដូចថាយកឱកាសហ្នឹងដើម្បីឲ្យគាត់បានប្រាប់ពិភពលោកអំពីអ្វីដែលជាការពិតដែលមានតែខ្លួនគាត់ទេដែលអាចនិយាយបានមិនអញ្ចឹងហ៎អញ្ចឹងអាការចោទប្រកាន់ហ្នឹងគឺគាត់ច្រានចោលទាំងអស់តែថាគាត់ធ្វើអំពើផ្សេងទាំងកាស៊ីណូទាំងអីផ្សេងដែលគេរកឃើញហ្នឹងសុទ្ធតែសុចរិតហើយគាត់ទៅគិតជួយការពារដល់អ្នកអង្គការលីយ៉ុងផាត់ទៀតអ្នកអង្គការលីយ៉ុងផាត់ក៏ត្រូវគេផ្ដន់ទាទោសឬក៏ថ្កោលទោសអញ្ចឹងដែរមិនទាន់ផ្ដន់ទាទោសទេរដ្ឋាភិបាលអាមេរិកហ្នឹងក៏គាត់ទៅការពារថាអាមេរិកធ្វើប្រេះផ្ដាស់តែអញ្ចឹងរៀលដាលដល់អ្នកអង្គការលីយ៉ុងផាត់អញ្ចឹងគាត់ក៏នៅតែគិតថាអ្នកអង្គការលីយ៉ុងផាត់ក៏ជាមនុស្សសុចរិតខ្ញុំជឿថាការការពារខ្លួនគឺជាសិទ្ធិស្របច្បាប់របស់អ្នកអង្គការកុកអានដែលជាសមាជិកព្រឹទ្ធសភាផងគឺនៅក្នុងការដែលតបទៅនឹងអ្វីដែលជាការចោទប្រកាន់ក៏ប៉ុន្តែតើនៅក្នុងដំណើរការរកយុត្តិធម៌ឲ្យជនរងគ្រោះណាមួយយើងស្ដាប់ខាងភាគីចោទប្រកាន់គេចោទតាមប្រព័ន្ធតុលារដ្ឋាភិបាលគឺជំហរគេគឺរដ្ឋាភិបាលអាមេរិកមិនមែនតូចតាចទេហើយទៅបុគ្គលឯកជនរបស់លោកកុកអាននេះឡើងមកឆ្លើយដោះសារឬក៏បកស្រាយអីចឹងថាគាត់ស្អាតស្អំតែប៉ុណ្ណឹងរួចខ្លួនមែន
តាបងប្អូនប្រជាប្រដ្ឋជឿលើលោកកកអានថាគាត់និយាយមកហ្នឹងគាត់ស្មោះត្រង់អស់ពីពោះពងគាត់មែនតាមពិតគាត់អាចនិយាយស្មោះត្រង់ពីពោះគាត់ប៉ុន្តែតើបងប្អូនជឿគាត់ទេទម្ងន់នៃសក្ខីកម្មរបស់គាត់ហ្នឹងអាចជឿទេខ្មែរយើងខ្ញុំមិនខ្ញុំម្ដងទៀតខ្ញុំអត់ចាត់ទុកថាលោកកកអានជាជនក្រិតឬក៏មានពិរុទ្ធអីទេគាត់នៅតែជាអ្នកដែលមិនទាន់មានដូចថាបត់ពិរុទ្ធឬអីទាំងអស់ដរាបណាតឡាការមិនទាន់រកឃើញថាគាត់មានពិរុទ្ធគាត់នៅតែជាមនុស្សស្អាតស្អំនៅក្នុងន័យការពារដោយច្បាប់ក៏ប៉ុន្តែពាក្យខ្មែរយើងណាតែងតែមានសុភាសិតឬក៏ពាក្យទំនៀមដែលយើងនិយាយតគ្នាថាចោលវាមិនដែលនិយាយថាចោលទេព្រោះធម្មតាយករួចខ្លួនអញ្ចឹងតែខ្ញុំមិនចោលប្រកាន់លោកកកអាទេគាត់ចង់និយាយថាលោកខំប្រឹងបកស្រាយបែបនេះអ្វីដែលខ្ញុំអាសូរគឺបុគ្គលខ្លួនឯងមិនអាចឡើងមកសម្អាតខ្លួនឯងបានដោយការគ្រាន់តែបកស្រាយទេវាទាមទារឲ្យមានការស៊ើបអង្កេតពីស្ថាប័នរបស់រដ្ឋាភិបាលព្រោះរឿងលោកកកអានមិនមែនជារឿងបុគ្គលឯកជនលោកកកអានទៀតទេរឿងលោកកកអានរឿងលោកលីយ៉ុងផាត់រឿងលោកហ៊ុនតូរឿងលោកស្អីក៏ដោយដែលពាក់ព័ន្ធនៅក្នុងដូច Gen Z អីចឹងគឺជារឿងរបស់ជាតិខ្មែរទាំងមូលព្រោះអស់លោកទាំងអស់នេះរកទទួលទាននៅប្រទេសកម្ពុជាទាំងសុចរិតទាំងទុច្ចរិតយើងអត់ដឹងក៏ប៉ុន្តែដោយសារមានការចោទប្រកាន់ចឹងមានមន្ទិលមានវិមតិសង្ស័យវាប៉ះពាល់ដល់កិត្តិយសជាតិរបស់ខ្មែរទាំងមូលដូច្នេះលែងជារឿងដោះស្រាយតែបុគ្គលលោកកកអានឡើងមកដោះឥឡូវទៅសម្ភាសលោកលីយ៉ុងផាត់នឹងនិយាយថាអាមេរិកចេះតែចោទតែប្រដាស់ទៅសម្ភាសលោកហ៊ុនតូនឹងនិយាយដូចគ្នាទៅសម្ភាសលោក Gen Z នឹងនិយាយដូចគ្នាអញ្ចឹងបានន័យថាអានឹងឬជាយុត្តិធម៌សម្រាប់ពួកគាត់ឬក៏សម្រាប់អ្នកចោទប្រកាន់វាអត់មានទេវាត្រូវការប្រព័ន្ធស៊ើបអង្កេតមួយដើម្បីទី1ស្ដារមុខមាត់ប្រទេសកម្ពុជាផងទី2រកយុត្តិធម៌ឲ្យលោកកកអានលោកលីយ៉ុងផាត់លោកហ៊ុនតូឬក៏អ្នកណាទាំងអស់ដែលពាក់ព័ន្ធនឹងផងព្រោះបើយើងមិនដោះស្រាយបែបហ្នឹងមានប្រព័ន្ធតុលាការឯករាជ្យស៊ើបអង្កេតអីទុកឲ្យជនដែលជាជនសង្ស័យឆ្លើយដូច្នេះវាអត់បានប្រយោជន៍ទេវាគ្រាន់តែបានជាការដោះសារតែប៉ុណ្ណឹងខ្ញុំអាសូរខ្ញុំនិយាយទៅខ្ញុំនៅតែលើកទឹកចិត្តឲ្យរដ្ឋាភិបាលបើកការស៊ើបអង្កេតទាំងលោកសុកកកអានទាំងលោកលីយ៉ុងផាត់ទាំងលោកហ៊ុនតូនិងអ្នកណាទាំងអស់ហ្នឹងហើយធ្វើការស៊ើបអង្កេតជាស៊ីជម្រៅមួយដើម្បីលុបឬក៏ដូចថាលាងឈ្មោះគេអាសោចរបស់កម្ពុជាលើឆាកអន្តរជាតិកុំឲ្យគេហៅយើងថា Scambodia ដោយ Wall Street Journal គេសរសេរទោះក្នុងវងកញ្ចក់ក្នុងអភន្តរអីក៏ដោយហ្នឹងកុំឲ្យយើងជាប់ឈ្មោះព្រោះអីកុំទៅរករឿងគេហៅឈ្មោះយើងជាប្រទេសឆបបោកអីនោះកុំហៅកុំរករឿងគេអីតែយើងត្រូវរករឿងជួយឲ្យតុលាការកម្ពុជាឬក៏រដ្ឋាភិបាលកម្ពុជាស៊ើបអង្កេតដើម្បីស្ដារមុខមាត់កិត្តិយសជាតិយើងឡើងវិញទី1ស្ដារឲ្យមន្ត្រីដែលជាប់ឈ្មោះអាក្រក់ទាំងអស់ហ្នឹងរួចខ្លួនដែរខ្ញុំមិនមែនចង់និយាយថាកាន់ជើងខាងអុកញ៉ានឹងទាំងអស់មិនមែនបានចង់ឲ្យពួកគាត់រួចខ្លួនមិនមែនទេការស៊ើបអង្កេតគឺជាការរកយុត្តិធម៌ទាំងអស់ទាំងដោះស្រាយបញ្ហាមន្ទិលអីអញ្ចឹងទៅពួកគាត់បានយុត្តិធម៌ជាតិក៏បានយុត្តិធម៌យើងលែងคล้ายទៅជា Scambodia ដូចជាគេចោទប្រកាន់ទៀតហើយបាទឥឡូវនេះគឺខ្ញុំក៏នៅតាមដានតទៅទៀតបងប្អូនគាត់ថាជាប្រសាសន៍របស់លោកកកអាននៅក្នុងការដោះស្រាយដោះសារឬក៏យ៉ាងម៉េចនោះឥឡូវព័ត៌មានបន្ទាប់តទៅនឹងរដ្ឋមន្ត្រីការបរទេសកម្ពុជានិងថៃជួបគ្នាផ្ទាល់សន្យារៀងខ្លួនថាបន្តឈប់បាញ់ស្របពេលដែលបន្តសំទោសគោរពបទឈប់បាញ់ស្របពេលដែលភាគីទាំងពីរចោទគ្នាថាបំពានវាថ្ងៃនេះគឺយើងឃើញណែរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានិងរដ្ឋមន្ត្រីក្រសួងការបរទេសថៃខាងកម្ពុជាគឺមានលោកប្រាក់សុខុនខាងថៃមានលោកសៀស័កភួងកេតកែវបានជួបគ្នាដោយសារតែគាត់ជួននឹងពិធីជំនួបកំពូលកម្រិតរដ្ឋមន្ត្រីការបរទេសរបស់អាស៊ាននិងសហគមន៍អឺរ៉ុបគេជួបគ្នានៅប្រទេសប្រ៊ុយណេអញ្ចឹងទៅនៅក្នុងពេលដែលជួបគ្នាហ្នឹងក៏ភាគីទាំងពីរដោយសារតែទៅក្នុងតំណាងជារដ្ឋមន្ត្រីនៃប្រទេសអាស៊ានផងក៏ឆ្លៀតឱកាសជួបគ្នាដាច់ដោយឡែកហើយក៏ជជែកគ្នាពីរឿងពង្រឹងឲ្យបានខ្ជាប់ខ្ជួនបទឈប់បាញ់ខាងភាគីថៃកាសែតថៃក៏ចុះមកថាទាមទារឲ្យកម្ពុជាពង្រឹងបទឈប់បាញ់ហ្នឹងគោរពឲ្យបានខ្ជាប់ខ្ជួនខាងកម្ពុជាក៏ថាដូច្នេះដែរតែអ្នកណាបំពេញបទឈប់បាញ់ឲ្យប្រកាសបើតាមមើលអ្នកដែលបំពេញបទឈប់បាញ់នេះមើលទៅដូចជាខាងភាគីថៃច្រើនជាងមិនមែនខ្មែរយើងទេព្រោះខ្មែរយើងអត់មានទៅហ៊ានបំពេញអីគេកើតទៀតទេ
ព្រោះសារតែយើងសុកចិត្តធ្វើសម្បទានទៅហើយសុកចិត្តសញ្ញេឲ្យដីដែលគេនៅណានៅហ្នឹងគឺបានន័យថាយើងសុកចិត្តយកសុកបាត់ទៅហើយដោយមិនចង់តតាំងគេហើយទៅនាំអនុព័ន្ធយោធានាំអ្នកសង្កេតការទៅថតរូបបានរាប់រយរាប់ពាន់ស្លឹកទៅហើយវាគ្មានដំណោះស្រាយអីក៏ដោយប៉ុន្តែនៅតែធ្វើដូច្នេះអញ្ចឹងកម្ពុជាខ្ញុំគ្មានមន្ទិលទេថាមិនមែនជាអ្នកបំពេញបទឈប់បាញ់នេះទេគឺសក្តិប្រកាសរួមតែអ្នកដែលអាចបំពេញហើយនឹងឃើញគឺភាគីថៃក៏ប៉ុន្តែសួរថាតើថៃបំពេញកន្លែងណានេះគឺជារឿងមួយដែលស្មុគស្មាញបំផុតថៃបំពេញតាំងពីដើមទីប៉ុន្តែសួរថាថៃបំពេញបទឈប់បាញ់ដែរឬទេយើងអត់ដឹងព្រោះឬយើងដឹងតែម្យ៉ាងគឺថៃដាក់កុងតឺន័រដាក់បលាលួសដាក់អីកម្ពុជាចោទប្រកាន់ថៃថាបំពេញបទឈប់បាញ់ប៉ុន្តែថៃគេថាគេអត់បានបំពេញបទឈប់បាញ់ផងគេធ្វើតែកន្លែងណាដែលកម្ពុជានិងថៃសញ្ញេប្រាប់គេថានៅកន្លែងណាកន្លែងហ្នឹងអញ្ចឹងគេធ្វើក្នុងដែនអធិបតេយ្យតំបន់ដែលគេត្រួតត្រាដោយស្របច្បាប់ដែលអត់មានមកវាទីអីថែមរុលអីថែមតែកម្ពុជានៅតែរំលេចប្រាប់ប្រជាប្រដ្ឋខ្មែរនិងពិភពលោកថាថៃរុលថែមរហូតផ្ទុយនឹងបទឈប់បាញ់ក៏ប៉ុន្តែសំណួរសួរទៅកម្ពុជាវិញថាចោះបើមានបទឈប់បាញ់ទៅហើយបើថៃបំពេញហេតុអីក៏យើងមិនប្តឹងទៅតុលាការអន្តរជាតិទៅព្រោះអីបើយើងបើថៃគេបំពេញបានន័យថាថៃគេលុបអាបទឈប់បាញ់នឹងចោលបាត់ទៅហើយហ្នឹងអាបទឈប់បាញ់នឹងអត់មានប្រសិទ្ធភាពទេអញ្ចឹងហេតុអីបានជាយើងមិនប្តឹងតែកម្ពុជាបានតវ៉ាដែរគឺតវ៉ាបដិសេធអីអញ្ចឹងទៅដូច្នេះថៃនៅតែចោទប្រកាន់កម្ពុជាថាបំពេញបទឈប់បាញ់ទៅវិញក្នុងន័យថាកម្ពុជាអត់ដែលប្តឹងថៃទេព្រោះកម្ពុជាតវ៉ានៅអ្វីដែលថៃគិតថាព្រមព្រៀងឲ្យគេហើយអញ្ចឹងថៃគេបកស្រាយទៅវិញថាការតវ៉ារបស់កម្ពុជាអត់មានប្រសិទ្ធភាពទេព្រោះអីយើងតវ៉ានៅលើដីនៅកិច្ចព្រមព្រៀងដែលព្រមព្រៀងឲ្យគេធ្វើអីទៅហើយយើងទៅតវ៉ារឿងប្រាសាទតាកបីមិនឲ្យគេជួសជុលមិនឲ្យគេសែនព្រេនមិនឲ្យគេកែលម្អមិនឲ្យគេយកធ្វើផ្លូវធ្វើអីរាវមីនឬអីថៃគេថាហេតុអីគេធ្វើមិនបានបើយើងឲ្យគេគ្រប់គ្រងកន្លែងណាកន្លែងហ្នឹងប្រាសាទតាមាន់ធំគេយកមនុស្សសែនព្រេនយកទៅលេងហេតុអីគេធ្វើមិនបានថាយើងបំពេញគេជីកត្រង់សេគេធ្វើដាក់ប៉ុស្តិ៍យាមគេដាក់តុងជិកគេដាក់កុងតឺន័រគេដាក់បលាលួសហេតុអីគេធ្វើមិនបានព្រោះយើងព្រមឲ្យគេនៅណានៅហ្នឹងគេធ្វើក្នុងដែនអធិបតេយ្យរបស់គេមានរុលមកហួសហើយណាអានេះហើយដែលថៃកំពុងប្រាប់ពិភពលោកថាថៃអត់បានបំពេញទេគេថាកម្ពុជាបំពេញទៅវិញដោយទៅរករឿងគេណាព្រោះអីបានខ្ញុំនិយាយចឹងព្រោះកម្ពុជាខ្លួនឯងអត់ព្រមសរសេរអ្វីដែលថៃបំពេញហ្នឹងដាក់យាមការមកប្រមាណគីឡូម៉ែត្រចេញប្រមាណពីប្លង់ដើមពីគម្រោងព្រមព្រៀងគ្នាដែរតែប្រជាពលរដ្ឋខ្មែរក៏អត់បានដឹងថាកន្លែងហ្នឹងច្បាស់ទម្រាំសហគមន៍អន្តរជាតិដែលគេមានរឿងជុំវិញពិភពលោកកើតឡើងមួយថ្ងៃ1000រឿងរួចទៅមករឿងខ្មែររឿងព្រំដែនមួយគេយកប្រមាណកន្លែងក៏យើងអត់ទាន់ដឹងផងហ្នឹងតែតែចឹងតើអ្នកណាដែលគេដឹងគេនៅតែស្ដាប់ភាគីថៃថាយើងនឹងទៅរករឿងគេដូច្នេះរឿងនេះខ្ញុំនៅតែទាមទារឲ្យកម្ពុជាដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិនិងយុត្តិធម៌អន្តរជាតិទៅព្រោះអីថៃបំពេញបើយើងគិតថាថៃអត់គ្រប់ហើយថៃថាយើងអត់គ្រប់អញ្ចឹងពីរអ្នកដដើមគ្នាដេកដាលទៀតទៅរកស្អីកើតឥឡូវទៅដោះស្រាយអីកើតឥឡូវយើងនាំអនុព័ន្ធយោធាទៅជាលើកទី2នាំអនុព័ន្ធយោធាបរទេសចុះទៅជាលើកទី2ទៀតហើយតើបានប្រយោជន៍អីគេបងប្អូនយើងបានតែទៅថតទូកុងតឺន័រគេហ្នឹងមិនចឹងទូកុងតឺន័រថតទៅមើលប្លង់មើលអីហ្នឹងទៅហើយកុងតឺន័រនៅតែកុងតឺន័រថៃគេថាគេមានបានបំពេញឈ្លានពានកម្ពុជាឲ្យលើសពីអ្វីដែលព្រមព្រៀងគ្នាហើយទៅអនុព័ន្ធយោធាហ្នឹងទៅធ្វើបានអីតើឯណារបាយការណ៍របស់អនុព័ន្ធយោធាតើឯណារបាយការណ៍របស់ក្រុមសង្កេតការអាស៊ានតើមានបានសរសេរប្រាប់ទៅថៃនៅអនុព័ន្ធយោធាឬក៏សង្កេតការអាស៊ានហ្នឹងមានបានសរសេរសារហ្នឹងទៅខាងភាគីថៃអនុព័ន្ធយោធាថៃឬក៏អនុព័ន្ធយោធាអាស៊ានខាងភាគីថៃប្រាប់ថាឲ្យថៃឬលបងបលាលួសឬក៏រើកុងតឺន័រនៅអត់មានទាំងអស់ព្រោះអីក្រុមអនុព័ន្ធយោធាបរទេសឬក៏ក្រុមសង្កេតការគ្រាន់តែជាគ្រឿងសង្ហារិមទេបានន័យថាគ្រាន់តែយកទៅលម្អបង្គ្រប់កិច្ចដើម្បីឲ្យនិយាយថាតាមមើលឃ្លាំមើលបាត់ឈប់បាញ់អ្នកណាបំពេញហើយអ្នកណាបំពេញឲ្យប្រកាសព្រោះបើសិនជាបំពេញតលតែអ្នកដែលទៅឆ្លប់យកដែលទៅចុះអង្កេតការហ្នឹងសរសេររបាយការណ៍ឯណាមិនឃើញរបាយការណ៍របស់ពួកគាត់តែម្ដងក៏អត់មានដែរ
ឬសូតែរដ្ឋាភិបាលថាគេឆ្លៀនពៀនគេបំពេញនេះគេបំពេញនោះប៉ុន្តែអនុព័ន្ធយោធាបរទេសឬក្រុមសង្កេតការទៅអត់ដែលបានរបាយការណ៍អីមើលបងប្អូនសាកប្រាប់ខ្ញុំមើលថាបងប្អូនបានទទួលរបាយការណ៍ពីក្រុមសង្កេតការអាស៊ានហ្នឹងប៉ុន្មានដងហើយចុះទៅរាប់ភ្លេចហើយបានតែរូបថតទេស្រីគេក្លាហានគេបានរូបបងស្រីដូចនោះល្អងបានត្រឹមតែរូបថតយកមកថតមកតើរបាយការណ៍នៅឯណាតើសរុបមកសំយោគមកថាតើការស៊ើបអង្កេតរបស់គាត់មករយៈកន្លងមកអ្នកណាបំពេញឲ្យប្រកាសអត់មានឬតែរដ្ឋាភិបាលថាបំពេញប៉ុន្តែយកពួកគាត់ទៅបង្ហាញឲ្យតែបង្ក្រប់កិច្ចអានេះដែលខ្ញុំគិតថាវាដូចជាអត់សូវបានផលអីសោះតែយ៉ាងណារដ្ឋាភិបាលកម្ពុជាក៏គ្មានជំរឿសអីដែរព្រោះថៃខូចឥឡូវខូចរហូតដល់ទៅជូនដំណឹងទៅប្រទេសកម្ពុជាជាផ្លូវការថាថៃគ្រោងនឹងលុប MOU 2001តាក់ទងនឹងការគ្រប់គ្រងដែនសមុទ្រត្រួតស៊ីគ្នាជាផ្លូវការហើយនេះគឺជាគ្រោះមួយដ៏ធំបំផុតសម្រាប់កម្ពុជាទៀតហើយបងប្អូនព្រោះអាដែនសមុទ្រត្រួតស៊ីគ្នាហ្នឹងគឺតាក់ទងនឹងកោះកុដនិងដីជាប់នឹងកោះកុដរឿងកោះកុដគឺថៃគេយក 100% មិនបាច់ឆ្ងល់ទេឥឡូវនេះយើងបាត់ការដែនអធិបតេយ្យនៅក្នុងការគ្រប់គ្រងដែនសមុទ្រត្រួតស៊ីគ្នាចំនួន 26,000 គីឡូម៉ែត្រក្រឡាទៀតនៅក្នុងដែនសមុទ្រដែលមានប្រេងដែលមានអីសពបែបយ៉ាងហ្នឹងព្រោះថៃគេប្រាប់ថាMOU 2001ដែលនិយាយពីការគ្រប់គ្រងដែនសមុទ្រហ្នឹងវាអត់ប្រយោជន៍ព្រោះវានៅជាប់គាំងធ្វើ20ឆ្នាំជាងអីហ្នឹងថៃគេថាដូចជាអត់បានជួបប្រជុំគ្នាដោះស្រាយគេថាអាហ្នឹងគឺជាឆ្អឹងតតឹងកធ្វើឲ្យថៃអត់អាចអភិវឌ្ឍរកប្រេងរកអីនៅដែនសមុទ្រហ្នឹងឲ្យបានស្រួលព្រោះខ្ទាស់នឹងអាការព្រមព្រៀងគ្នាហ្នឹងឥឡូវទុកអាហ្នឹងឲ្យច្បាប់អន្តរជាតិអនុវត្តអូថៃខ្លាំងណាឃើញថៃខ្លាំងឯងបងប្អូនពេលដែលមានមន្ទិលរឿងដែនឈូងសមុទ្រដោយសារតែថៃអាចនឹងមានព្រៀបលើខ្មែរលុប MOU ចោលសុកចិត្តឲ្យទៅច្បាប់អន្តរជាតិជាអ្នកដកស្រាយមានអនុសញ្ញាអសន្ធិសញ្ញានិយាយពីដែនសមុទ្រ UNCLOS អីណានោះវិញបើថៃបបួលយើងទៅអន្តរជាតិអញ្ចឹងល្អហើយថៃខូចអីឃើញនៅពេលដែលព្រំដែនគោកMOU 2000សម្រាប់គ្រប់គ្រងព្រំដែនគោកហ្នឹងដំបងថាលុបចុះលុបឡើងឥឡូវអត់ទាន់ទេទុកព្រោះអីគ្រប់គ្រងដែនដីខ្មែរបានរាប់សិបកន្លែងហើយណាមួយមានសេចក្តីថ្លែងការណ៍រួមនៃបទជប់បាញ់ដែលជាប្លង់រឿងផងថៃដូចជាកុំអាលលុបអីអាហ្នឹងព្រោះអីថៃគេស៊ីដាច់ផុយអញ្ចឹងទៅលុបអាដែនសមុទ្រវិញដែលកំពុងមានមន្ទិលហើយឲ្យកម្ពុជាដោះស្រាយមួយថៃរឿងច្បាប់អន្តរជាតិទៅវិញល្អតាបងប្អូនបើថៃបបួលបែបហ្នឹងហើយយើងកុំនិយាយអារឿងដែនសមុទ្រហ្នឹងទុកមួយឡែកសិនព្រោះអាហ្នឹងអត់ទាន់មានបញ្ហាធំដុំអីថាចង់និយាយថាវាមានពីមុនមកប៉ុន្តែកុំទៅរើអាហ្នឹងអីទុកវាម្ដុំមកនិយាយរឿងដែនដីយើងនេះមិនប្តឹងថៃទៅតុលាការអន្តរជាតិទៅព្រោះថៃកំពុងបបួលអញ្ចឹងហើយព្រោះថៃខ្លាចតុលាការអន្តរជាតិដែរតែខូចប្រហែលជាបានកលាស៊ីអីមួយចិត្តថាជួនកាលវាជាកលាអូសកលាដែរបងប្អូនឲ្យយើងវល់អារឿងដីធ្លីនេះមិនទាន់ដោះស្រាយបានលើគោកហ៎ទៅរកក្នុងទឹកយើងនិយាយទៅយើងអស់កម្លាំងនឹងតតាំងជាមួយថៃធ្វើឲ្យយើងអស់កម្លាំងហ្មងគឺយើងបងចាំមើលតិចទៀតធនធានហ្នឹងទៅអារឿងផ្លូវទឹកហ្នឹងអានេះគេយកអស់លីងហើយយើងអត់ព្រមប្តឹងទៅតុលាការអន្តរជាតិនៅតែវិលទៅវិលមកហ្នឹងអស់ឆ្លោះខ្មែរគ្នាឯងហ្នឹងបាច់ផ្សែងទៀតបាទឥឡូវនេះយើងរឿងច្រើនណាស់បងប្អូនម្ដងទៀតគឺអារឿងចាក់ស្រេះហ្នឹងមិនដាច់កម្ពុជាសម្រេចឲ្យលោកផុនយុទ្ធជាប់ពន្ធនាគារតុលាការថ្ងៃនេះគឺតាមការរាយការណ៍ពីអង្គការលីកាដូក្នុងមូលដ្ឋានថាថ្ងៃទី28នេះគឺសាលាដំបងខេត្តតាកែវប្រកាសសាលក្រមសម្រាប់ផ្ដន្ទាទោសលោកផុនយុទ្ធដែលជាជនពិការនិងជាសកម្មជននយោបាយដ៏លេចធ្លោឲ្យជាប់ពន្ធនាគារចំនួន18ខែក្រោមបទញុះញង់មិនរៀងចាលលើកទី3ហើយដែលលោកជាប់គុកហើយគ្រាន់តែបញ្ចេញមតិតាមបណ្ដាញសង្គមលោកត្រូវអាជ្ញាធរឃុំខ្លួនតាំងពីខែកក្កដាដល់ខែធ្នូឆ្នាំ2009នឹងម្ដងពាក់ព័ន្ធនឹងរិះគន់រដ្ឋាភិបាលនិងមន្ត្រីឲ្យចុះចេញពីតំណែងអញ្ចឹងឲ្យនាយករដ្ឋមន្ត្រីចុះចេញពីតំណែងទៅធ្វើបាបធ្វើទុកបុកម្នេញគាត់ហើយចុងក្រោយហ្នឹងគឺអញ្ចឹងឃើញទេសវនាការហ្នឹងបានតែប្រគ្រប់កិច្ចហ្នឹងបើរឿងដោះលែងអត់មានទេមានគោលការណ៍ដូចខ្មែរក្រហមអញ្ចឹងសូវចាប់ច្រឡំកុំឲ្យតលែងខុសអញ្ចឹងហើយបានខ្ញុំថាខ្ញុំកោសក់បើសិនជាគេដោះលែងលោកកឹមសុខាខ្ញុំឲ្យតែដោះលែងថ្ងៃស្អែកខាងស្អែកនេះគឺតកតនឹងរឿងហើយស្អែកនេះគឺនិយាយរឿងស្រុនស្រនសភាអីហ្នឹងដូចតែគ្នាចឹងនឹងជាប់គុកអញ្ចឹងទៀតទៅហើយលោកកឹមសុខាថ្ងៃ30ហ្នឹងក៏មិនខុសគ្នាដែរព្រោះអីវាធ្វើឲ្យតែគ្រប់កិច្ចទៅព្រោះការសម្រេចបែប
นโยบายนั่นคือแต่គេឲ្យជាប់ហើយតែរឿងដោះលែងហ្នឹងគឺមិនងាយបាទឥឡូវព័ត៌មាន2 3ចុងក្រោយខ្ញុំពេលវេលាខូចមែនតើតកតងនឹងការប៉ុនប៉ងធ្វើឃាតលោកត្រាំគឺជនដែលប៉ុនប៉ងធ្វើឃាតលោកត្រាំថាធ្វើដើម្បីការពារប្រជាពលរដ្ឋអាមេរិកនិយាយទៅលោកCole Allen នេះដែលអាយុ31ឆ្នាំរៀនចប់មានសញ្ញាបត្រពីមហាវិទ្យាល័យអីមានកិច្ចការងារធ្វើល្អជាគ្រូបង្រៀនជាអ្នកជំនាញខាងកុំព្យូទ័រ IT អីហ្នឹងផងហើយយើងទើបតែដឹងថាមានចម្លើយគាត់មួយជាសេចក្តីថ្លែងការណ៍គាត់សរសេរទៅក្រុមគ្រួសារគាត់តែ10នាទីមុននឹងគាត់បើកយុទ្ធនាការដើម្បីសម្រាប់ប្រធានាធិបតីអាមេរិកលោក Donald Trump ហ្នឹងគាត់សរសេរថាគាត់សុំទោសបងប្អូនទាំងអស់គ្នាដែលគាត់ត្រូវធ្វើដូច្នេះព្រោះជាឱកាសដើម្បីឲ្យគាត់ដោះស្រាយដើម្បីចាត់ការលោក Trump ដែលមានគោលនយោបាយច្រើនដែលប៉ះពាល់ខូចជាតិជាតិអាមេរិកអីអញ្ចឹងទៅគឺគោលនយោបាយដូចថាកាចពេករបស់លោកត្រាំហ្នឹងគាត់ថាធ្វើឲ្យគ្រោះថ្នាក់ដល់អាមេរិកចឹងហើយបានជាគាត់ដោះស្រាយរឿងហ្នឹងគឺមានតែសម្លេះលោកត្រាំចោលអញ្ចឹងតាមពិតការគិតរបស់គាត់នេះគឺវាជ្រុលដែរគាត់ថាវាចឹងវាពិបាកដែរអំពើហិង្សាវាកើតឡើងដោយសារគោលនយោបាយអីមួយតែយើងមិនពេញចិត្តខ្ញុំពិតមិនគ្រប់គ្រងអាការធ្វើអំពើហិង្សាប៉ុន្តែនេះគឺជាការលើកឡើងរបស់គាត់ថាគាត់ធ្វើនេះគឺដោយសារតែគាត់មិនពេញចិត្តគោលនយោបាយលោកត្រាំច្រើនយ៉ាងហើយយើងដឹងហើយទាំងអន្តោប្រវេសន៍ទាំងគោលការណ៍ដកលុយពីនេះពីនោះកាត់ថវិកានេះកាត់ថវិកានោះអីចឹងទៅតែយ៉ាងណាតកតងនឹងរឿងអាមេរិកនេះដែរចៅក្រមជាតិអាមេរិកសម្រេចឲ្យរដ្ឋបាលលោកត្រាំចាញ់ក្តីរឿងផ្អាកពាក្យសុំ Green Card បងប្អូនអាមេរិកផ្អាកវីសាឬក៏ការសុំ Green Card ហ្នឹងពី39ប្រទេសឬក៏មិនឲ្យមកឬក៏ប្រទេសខ្លះអត់ឲ្យមកសោះប្រទេសខ្លះឲ្យមកទាំងសម្ភារតឹងរ៉ាហើយអ្នកខ្លះដាក់ពាក្យហើយហ្នឹងគឺអត់បានយកមកមើលទេដោយសារតែគោលនយោបាយថ្មីរបស់រដ្ឋបាលលោកត្រាំហ្នឹងគឺផ្អឹបសំណុំរឿងគេចោលគេបង់លុយឲ្យអស់អ្នកខ្លះមកនៅអាមេរិក5 6ឆ្នាំហើយកំពុងដាក់ពាក្យសុំបានស្នាក់នៅអចិន្ត្រៃយ៍ឬក៏យើងហៅតែ Green Card ហ្នឹងក៏មិនយកសំណុំរឿងគេមកពិនិត្យទុកឲ្យហួសពេលហួសអីអញ្ចឹងតែយកលុយគេហើយដល់អញ្ចឹងទៅបានតុលាការអាមេរិកហើយអាលុយដែលយកពីសំណុំរឿងគេឲ្យអត់ព្រមបើកដើម្បីយកមកសម្ភាសយកអីហ្នឹងឬក៏ពិនិត្យហ្នឹងជាទឹកប្រាក់ដែលគេបង់អស់ដល់ទៅប្រហែលជា$1000 លានតែប្រជាពលរដ្ឋច្រើនដែលគេបង់ហើយតែអត់យកមកពិនិត្យមើលដោយសារតែចេញគោលការណ៍ថ្មីផ្អាប់សំណុំរឿងនឹងចោលឥឡូវតុលាការសម្រេចឲ្យរដ្ឋបាលលោកត្រាំចាញ់ក្តីហើយគឺតម្រូវឲ្យខាងអន្តោប្រវេសន៍ត្រូវតែយកសំណុំរឿងគេយកមកពិនិត្យឡើងវិញគេដាក់ពាក្យឲ្យសុំយកមកពិនិត្យធ្វើអញ្ចឹងគឺខុសច្បាប់យើងមិនអាចទៅផ្អាប់សំណុំរឿងគេចោលហាមឃាត់គេហើយមិនយកមកពិនិត្យគេបង់លុយបង់អីហើយអញ្ចឹងណាបើយើងកុំឲ្យគេបង់ពីដើមទីមកមិនអីទេតែដល់ពេលគេបង់ហើយអត់យកមកពិនិត្យផ្អាប់សំណុំរឿងគេចោលតុលាការថានេះជាអំពើខុសច្បាប់ទៅតម្រូវឲ្យក្រសួងអន្តោប្រវេសន៍របស់អាមេរិកនេះត្រូវតែចាត់ការមើលសំណុំរឿងហ្នឹងឡើងវិញព្រោះអីមានគេប្តឹង80នាក់ឥឡូវកូនក្តីហ្នឹងឈ្នះក្តីរឿងហ្នឹងប៉ុន្តែបងប្អូនបើសិនជាតុលាការសម្រេចអញ្ចឹងក៏ដោយថាឲ្យលោកត្រាំចាញ់ក្តីរឿងផ្អាប់សំណុំរឿងអន្តោប្រវេសន៍ចោលក៏ដោយមិនមែនបានន័យថាអន្តោប្រវេសន៍នេះនឹងសម្រេចឲ្យអ្នកទាំងនោះបានមាន Green Card បានស្នាក់នៅអចិន្ត្រៃយ៍ទេគាត់ថាអាចរដ្ឋបាលអន្តោប្រវេសន៍លោកត្រាំហ្នឹងចាប់ផ្ដើមពិនិត្យសំណុំរឿងពាក្យសុំគេជាជាងផ្អាប់ចោលពាក្យសុំច្រើនណាស់រាប់លានផ្អាប់ចោលទាំងអស់មួយរយៈពេលនេះដល់ឥឡូវគឺអាចនឹងសាររើមកពិនិត្យឡើងវិញប៉ុន្តែសួរថាតើគេឲ្យ Green Card ឬឲ្យអីទៅអត់ព័ត៌មានពី3ថ្ងៃហើយពីអគ្គរាជអាជ្ញារដ្ឋអាជ្ញារបស់អាមេរិកគឺអ្នកស្រី Janine Ferris Pero ដែលនិយាយនៅពេលដែលចេញដីកាឬក៏ដាក់ទណ្ឌកម្មអ្នកអង្គញាកុកអានពីរឿងឆបោកអនឡាញហ្នឹងពេលនោះអាមេរិកគេរឹបអូសទ្រព្យសម្បត្តិតាមប្រព័ន្ធអនឡាញដើម្បីទប់កុំឲ្យជនរងគ្រោះដែលជនជាតិអាមេរិកហ្នឹងធ្លាក់ផុងហើយដូចថាបង្កក់ឬទប់ទ្រព្យហ្នឹងបានដល់ទៅ$700 លានណាក្នុងបណ្ដាញហ្នឹងមិនដឹងថាតើទ្រព្យហ្នឹងជាទ្រព្យរបស់លោកកុកអានឬក៏យ៉ាងម៉េចប៉ុន្តែនៅក្នុងបណ្ដាញឆបោកអនឡាញនៅអាស៊ីអាគ្នេយ៍ហ្នឹងដែលអាមេរិកពេលចេញដីកាចាប់ចេញបទចោទប្រកាន់លោកអ្នកអង្គញាកុកអានហ្នឹងគឺគេមានរឹបអូសទ្រព្យហ្នឹងបានដល់ទៅ$700 លានហើយនឹងបិទ website ហ្នឹង500
គេហទំព័រអីចឹងហើយនៅក្នុងនោះគាត់បដិញ្ញាអញ្ចេះគាត់ថាព្រោះមានគេសួរមានអ្នកកសែតBBC គេសួរថាតើនៅស្រុកខ្មែរមានមន្ត្រីច្រើនណាស់ក្រាក់នៅស្រុកខ្មែរហ្នឹងសុទ្ធតែជាប់ឈ្មោះពាក់ព័ន្ធនៅក្នុងអំពើឆបោកអនឡាញហ្នឹងគេមានរៀបរាប់ឈ្មោះរបស់លោកហ៊ុនសែននិងហ៊ុនម៉ាណែតឬក៏មន្ត្រីដទៃទៀតអីចឹងណាអគ្គរដ្ឋអាជ្ញាអាមេរិករូបនេះគាត់គ្រាន់តែនិយាយយ៉ាងខ្លីថាមិនចំពោះបុគ្គលណាស័កប៉ុណ្ណាឬក៏មាននិន្នាការនយោបាយខ្នងក្រាស់ធំប៉ុណ្ណាអីទេគឺអ្នកណាក៏ដោយដែលប្រព្រឹត្តអំពើឆបោកអនឡាញដែលមាននៅក្នុងបញ្ជីខ្មៅរបស់អាមេរិកនឹងចាត់ការឲ្យអស់ទៅតាមការគួរបាទនេះគឺជាសារដែលជាចំណាត់ការរបស់អាមេរិកប៉ុន្តែមែនតើទៅកុំឲ្យអាមេរិកហត់ពេកអាមេរិកដែលជារដ្ឋអធិបតេយ្យផ្សេងបរទេសសោះហេតុអីបងមកសម្រេចជោគវាសនារបស់កម្ពុជាយើងទៅវិញយើងអន់ប៉ុណ្ណាទៅយើងអត់មានតឡាការយើងអត់មានអ្នកស៊ើបអង្កេតទេអញ្ចឹងណាហើយបើជ្រុលតែគេជួយប្រាប់តម្រុយហោះដូចមានលោកហ៊ុនតូមានលោកលីយ៉ុងផាត់ឥឡូវមានលោកកុកអានទៀតគេមានព័ត៌មានគ្រប់គ្រាន់ហើយតើអាជ្ញាធរកម្ពុជាលំបាកអីម្ល៉េះស៊ើបអង្កេតទៅបើការស៊ើបអង្កេតមន្ត្រីទាំងអស់នោះទៅទី1ដើម្បីលាងឈ្មោះខ្លួនឯងលាងឈ្មោះអ្នកអង្គការទាំងអស់ដែលជាប់ពាក់ព័ន្ធហ្នឹងដើម្បីឲ្យគាត់ក្លាយជាមនុស្សស្អាតស្អំផងអញ្ចឹងណាកុំឲ្យដូចចោតនៅអាមេរិកបើសិនជាយើងអត់ស៊ើបអង្កេតអាមេរិកចោតខាងអាមេរិកយើងអត់ស៊ើបអង្កេតអីអញ្ចឹងយើងនៅជាប់ផងថាជាអ្នកសុំកលុំឬក៏ជាប្រទេសដែលឆបបោកដូចតែគេហៅ Cambodia នឹងទៀតហើយអញ្ចឹងកុំខឹងនឹងពាក្យគេហៅយើងនៅក្នុងស្អីគេអញ្ញត្តិសញ្ញាអីនោះquote and code អីហ្នឹងកុំខឹងគេអីតែយើងត្រូវខឹងនឹងអ្នកដែលធ្វើឲ្យឈ្មោះយើងខូចវិញបាទនាំគ្នាជួយផងព័ត៌មាន2ទៀតចុងក្រោយមុននឹងបញ្ចប់ដោយសារខ្ញុំនៅសល់2នាទីទៀតអ៊ីរ៉ង់បន្ទោសអាមេរិកថាធ្វើឲ្យការចរចាជាប់គាំងព្រោះទាមទារហួសហេតុពេកថ្ងៃនេះរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់បានធ្វើដំណើរទៅដល់ប្រទេសរុស្ស៊ីឯណោះទៅរកចរចាពឹងរុស្ស៊ីឲ្យជួយមែនទៅមិនរួចទេក៏ប៉ុន្តែគាត់ប្រហើពាក្យពីនឹងមកវិញប្រាប់ថាអាមេរិកធ្វើឲ្យការចរចាជាប់គាំងដោយសារតែទាមទារច្រើនពេកហួសប្រមាណហើយអាមេរិកទាមទារហួសប្រមាណហ្នឹងទាមទារអីបងប្អូនគឺទាមទារឲ្យអ៊ីរ៉ង់លុបគ្រាប់បរមាណូគម្រោងបរមាណូនឹងចោលអ៊ីរ៉ង់នៅតែស្ទាក់ស្ទើរព្រោះអីវាជាអាវុធចុងក្រោយដូចកូរ៉េខាងជើងអញ្ចឹងបើអស់មានអាបរមាណូនោះវាចប់ហើយប៉ុន្តែមិនមែនមានបរមាណូនោះមកអាចបាញ់បានទេជឿខ្ញុំទៅគ្មានប្រទេសណាអាចបាញ់បានទេអាបរមាណូហ្នឹងព្រោះអីតែពេលយើងបាញ់មកតាមអាគ្រាប់ហ្នឹងបានតាមអាគ្រាប់ហ្នឹងអាគ្រាប់គេផ្សេងទៀតទៅហ្នឹងអាលាយប្រទេសហ្នឹងទៅជាផេះផង់ហ្នឹងយើងគ្រាន់តែយកមកដើម្បីឲ្យគម្រាមកំហែងដល់ពិភពលោកហ្នឹងចោះរំលាយចោលទៅវាថៃបើសិនជាខ្លួនយើងមិនមានបញ្ហាអីមានខ្លួនចោះរំលាយវាទៅនាំគ្នាបង្កើតប្រជាធិបតេយ្យសិទ្ធិមនុស្សរកស៊ីដូចគេទៅប្រទេស193ប្រទេសគេរស់នៅសុខសាន្តបានអត់មានបរមាណូហេតុអីបានជាយើងចាំបាច់ត្រូវមានបរមាណូនៅយើងខូចដែរតែអាមេរិកក៏នៅតែបិទអាច្រកហមូសហ្នឹងអាប្រេងក៏នៅតែឡើងថ្លៃចឹងតទៅទៀតទៅអាមេរិកឈប់បញ្ជូនគណៈប្រតិភូថាចាំឲ្យអ៊ីរ៉ង់ទេមកកុំឲ្យកាច់បានអញ្ចឹងឥឡូវប្រុសប្រកាន់ស្រីប្រកែកដល់ហើយឥឡូវនៅហ្នឹងកាំងស្ញែងនៅហ្នឹងហើយក៏ប៉ុន្តែអ្នកជំនាញគេថាវាមិនអាក្រក់ពេកទេព្រោះអាការចរចាវាតែងចឹងឯងវាមានដាក់លក្ខខណ្ឌនេះចរចាបដាវាយបដាអីវាជាតាក់ទិកនៅក្នុងការចរចាទេដូច្នេះគេសង្ឃឹមថានឹងមានដំណោះស្រាយនៅក្នុងពេលឆាប់ដល់ខ្លីខាងមុខនេះបាទបន្តទៀតគឺក្រសួងយុតិធធម៌អាមេរិកយកករណីឃាតកម្មលោកត្រាំដើម្បីតវ៉ាឲ្យតុលាការអនុញ្ញាតបន្តសង់អគារប្រជុំនៅសេតវិមានបាទបងប្អូនដឹងហើយគេត្រូវប៉ុនប៉ងធ្វើឃាតលោកត្រាំម្សិលមិញនៅឯកន្លែងប្រជុំក្លឹបអ្នកសារព័ត៌មានឆ្លើយឆ្លងព័ត៌មាន White House ហ្នឹងសេតវិមានប៉ុន្តែអត់បានសម្រេចទៅគេចាប់ជនដៃដល់នឹងបានដែលបាញ់បាន 4-5 គ្រាប់ហ្នឹងអាយុ31ឆ្នាំជាគ្រូបង្រៀនផងជាកម្មសិក្សាការីពីមុនមកនៅឯអង្គការ NASA ជាអ្នកដែលផលិតកម្មវិធី game មួយដ៏ធំផងនេះឥឡូវគេចាប់ឃុំខ្លួនគាត់បានទៅលោកត្រាំគាត់ថាឃើញនៅពេលដែលយើងអត់មានអាគារធំនៅសេតវិមានមកធ្វើនៅកញ្ញាអញ្ញៃអញ្ចឹងឃើញសវត្ថិភាពប្រធានាធិបតីរបស់ប្រទេសមួយរងបញ្ហាទេហើយទៅក្រសួងយុតិធធម៌អាមេរិកហ្នឹងក៏បន្តតាមលោកត្រាំហ្នឹង